ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអ្នកនយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងគ្នាថ្ងៃនេះអតិបត្តិព័ត៌មានពី Channel បបាញូបាននាំអារម្មណ៍ប្រិយមិត្តជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃមើលរោងការគេផងឡើងអេមទីបំផុតលពរិយានិងបងជាចូលរោងការណៅព្រឹកនេះមើលតើពិតជាស្កស្អាតនិងសំគ្នាខ្លាំងណាស់ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាកតងទៅនឹងអ្នកនាងលពរិយាដែល Fan Fan នឹងក៏ដូចជាអ្នកគ្រប់ត្រួតរបស់អ្នកនាង ចាំមើលវ្លុកក៏ដូចជាទន្ទឹងរង់ចាំថាតើតាថ្ងៃណាអ្នកនាងលឹបរិយាចូលរោងការពុតប្រកាសនោះពេលនេះអ្នកនាងលឹបរិយាកំពុងតែចូលរោងការហើយសូមប្រិយមិត្តជួយ Subscribe នឹង Like ដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលំអិតពី Channel បបាញូចាសូមបញ្ជាក់ផងដែរថាការវិពេលកន្លងទៅដោយលេងលះជាមួយនឹងស្វាមីអ្នកលោកលេនឹងអ្នកលោកផលិតផលតាម Online ដល់ລະបីឈ្មោះអ្នកនាងលឹបរិយា ដែលមានឈ្មោះពុតហាវថាចាឆេងសិរីរតមានទំនាក់តំណងជាមួយនឹងលោកប្រុសសនីដោយសារតែមានបញ្ហាមិនចេះចប់មិនចេះហើយដែលជាគូស្នេហ៍លើកទី2នោះក៏បានចែកផ្លូវគ្នាដើររៀងៗខ្លួនបន្ទាប់ពីស្គាល់គ្នាអស់រយៈពេលជាយូរដែរលុះមកដល់ពេលបន្តិចទៀតអ្នកនាងលឹបរិយាក៏បានជួបជាមួយនឹងបុរសម្នាក់ទៀតដែលមានឈ្មោះថាហេងកំហៀងហាបងជាដោយអ្នកទាំងពីរតែងតែបង្ហាញភាពផ្អែមល្ហែមនឹងស្នេហ៍ស្នេហ៍ នៅលើបណ្ដាញសង្គម Facebook ក៏ដូចជានាំគ្នាដាល់លំហែមិនដាច់ឡើយដល់ថ្នាក់ធ្វើឲ្យប្រិយមិត្តនិងแฟนៗមិនតិចអ្នកទេកំពុងតែសង្ស័យថាអ្នកទាំងពីរកំពុងតែមានទំនាក់ទំនងស្នេហាដ៏ស៊ីជម្រៅនៅទីបំផុតក្រៅពីມືຈັດគ្នារៀងរៀងខ្លួនមកលោកចាហេងកំហៀងនិងបងរីយ៉ាសម្រេចຈັດជល់រោងការនៅព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2021នេះហើយដោយការវិធិបានប្រឡប់ធ្វើឡើង នៅឯកេតឋានខាងស្រីភូមិព្រៃរៀងសង្កាត់កំពង់សមណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលអមដោយការតុបតែងរងវិធីមានសិដ្ឋិបការស្រស់ៗតែកទៀងភ្នែកធ្វើឲ្យមហាជនមើលហើយសប្បាយចិត្តខ្លាំងក្នុងថ្ងៃដ៏ពិសេសនេះលើបរយៈពតជាស្រស់ស្អាតខ្លាំងណាស់ក្នុងឈុតសំលៀកបំពាក់បែបប្រពៃណីហើយសំគមគ្នាជាមួយនឹងកូនកំឡដែលមានរូបរាងខ្ពស់ស្រងចាស្រលាស់និងសង្ហាថែមទៀតដល់ថ្នាក់ធ្វើឲ្យ គ្រប់គ្នាកំពុងតែទស្សនាតាមរយៈការឡាយនៃវិធីមង្គលនេះល ුවන් មាត់សរសើរគ្រប់ៗគ្នាឃើញទិដ្ឋភាពទាំងនេះហើយហ្វេនៗនាំគ្នាចូលទៅខមមិននិងជួនពោបងយ៉ាឲ្យស្រឡាញ់គ្នាដល់ចាស់កងខ្នងសុំគ្នាណាស់អូនជួនពោឲ្យមានក្តីសុខពិតពិតនិងនៅមានពាក្យសរសើរជាច្រើនទៀតដែលសរសើរពីអ្នកនាងលោករិយាជាមួយនឹងបងជីដែលទៅផ្ទះស្រឡាញ់គ្នារយៈពេលខ្លីដែរទេប៉ុន្តែអ្នកទាំងពីរបានចូលរោងការទៅហើយនេះគឺជារូប ជាសម្រាប់ក៏ដូចជាទស្សនវិជ្ជាក្នុងថ្ងៃមង្គលការរបស់អ្នកនាងលពរិយានៅមុខរោងការគឺពុទ្ធជាស័កសុំនិងស្រស់ស្អាតខ្លាំងណាស់ការតុបតែងតបតែងរោងការនេះឃើញឲ្យអ្នកណាក៏ចង់ចូលដែរនេះគឺជាទស្សនវិជ្ជាទាំងអស់នៃពិធីពេលព្រឹកនៃកម្មវិធីតាមប្រពៃណីរបស់យើងពុទ្ធជាអធិកធមមើលតើអ្នកនាងរពរិយាស្រស់ស្អាតផ្លាច់ខុសពីរាល់ដងដោយការរៀបចំខ្លួនមើលតើគឺពុទ្ធជាសំសួនខ្លាំងណាស់ជាមួយនឹងបងជា ដែលមានរုပ်រាងខ្ពស់សង្ហាណូចាអត្បតព័រមៀនតាកទើងតំណឹងរឿងរ៉ាវដូចចិត្តទស្សនវិជ្ជាបង្កលការណែនាងលពរិយានេះពេលព្រឹកគឺមានតែប៉ុណ្្នឹងដើម្បីទទួលបានព័រមៀនថ្មីថ្មីបន្ថែមពី Channel Papa New ទៀតសូមប្រចាំមិត្តចុច Subscribe នឹង Like សូមអរគុណនិងសូមគោរពលា